ពេញដូចជាសហគមន៍ដីក្រហមបរិយាកាសលានិងសហគមន៍បង្កក់ជាដើមត្អូញត្អែថាពួកគេលំបាកក្នុងការទទួលបានសិទ្ធិចុះឈ្មោះបោះឆ្នោតសម្រាប់អាណត្តិក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2012ខាងមុខនេះការលំបាកនេះព្រោះតែពួកគាត់ត្រូវបានអាជ្ញាធររើសអើងដោយសារអាជ្ញាធរអះអាងថាពុំមានឯកសារផ្លូវច្បាប់គ្រប់គ្រាន់តើតើបញ្ហានេះអង្គការឃ្លាំមើលការបោះឆ្នោតឈ្មោះ Confrel រកឃើញក្នុងពេលថ្មីៗនេះថាមានពលរដ្ឋចំនួន 1,500,000 នាក់នៅក្នុងទូទាំងប្រទេសក្នុងកំពុងប្រឈមទៅនឹងការបាត់សិទ្ធិចុះឈ្មោះបោះឆ្នោតក៏ប៉ុន្តែករណីនេះត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតច្រានចោលបាទហើយខ្ញុំបាទមានព័ត៌មានដំណឹងមរណភាពមួយទៀតដែលខ្ញុំសូមចែកជូនដល់អស់លោកស្រីប្រិយមិត្តបានជ្រាបបាទខ្ញុំគិតថាអស់លោកស្រីប្រិយមិត្តបានធ្លាប់បានឮហើយគឺលោកសំបរិនបាទលោកសំបរិនគឺជាអតីតអ្នកព័ត៌មានវិទ្យុអាស៊ីសេរីបានទទួលមរណភាពទៅហើយបាទបាទហើយក្នុងជនមាយុក្នុងជនមាយុ60ឆ្នាំហើយលោកអ៊ុចបរិទ្ធសំបរិនបានចែកឋានទៅកាលពីថ្ងៃសៅរ៍កន្លងទៅនេះបាទហើយទូទួលសម្លេងខ្មែរអមេរិកាំងក៏សូមចូលរួមមរណទុក្ខដល់ក្រុមគ្រួសារលោកសំបរិនផងដែរបាទបាទហើយលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកស្រីប្រិយមិត្តតាមដាននៅខ្សែវីដេអូមួយដែលយើងខ្ញុំបានដកស្រង់ចេញពីគេហទំព័រវិទ្យុអាស៊ីសេរីហើយដោយហេតុថាកាលពីប៉ុន្មានសប្តាហ៍មុននេះយើងបានយកព័ត៌មានជាច្រើនស្ដីអំពីការបាត់បង់ជីវិតរបស់លោកឈុតវិធីដោយការបាញ់ប្រហារពីកម្លាំងប្រដាប់អាវុធខ្មែរហើយនៅក្នុងកាលពីថ្ងៃសៅរ៍ថ្ងៃសៅរ៍កន្លងទៅនេះគឺចុងសប្តាហ៍កន្លងទៅនេះក្រុមសកម្មជនប្រៃឈើឬសកម្មជនសិទ្ធិមនុស្សជាច្រើនរយនាក់ប្រហែលជា5ឬ600 4ឬ500នាក់បានទៅដល់កន្លែងដែលលោកឈុតវិធីត្រូវបានបាញ់សម្លាប់ហើយក៏ធ្វើពិធីរំលឹកវិញ្ញាណក្ខន្ធលោកឈុតវិធីហើយខ្ញុំសូមអញ្ជើញអស់លោកស្រីប្រិមិត្តតាមដាននៅខ្សែវីដេអូនេះដូចតទៅប្រហែលជា3នាទីប៉ុណ្្នឹងទៅបាទសូមអរគុណក្រុមប្រជាសហគមន៍ការពារធនធានធម្មជាតិប្រមាណជា400នាក់បានទៅកាន់ចំណុចវាល3ក្នុងស្រុកមណ្ឌលសីមាដែលមានចម្ងាយប្រមាណជា60គីឡូម៉ែត្រភាគខាងជើងឈៀងខាងកើតទីរួមខេត្តកោះកុងដំណើររបស់ពួកគាត់គឺដើម្បីទៅគោរពវិញ្ញាណក្ខន្ធនៅទីតាំងសពលោកឈុតវិធីសកម្មជនការពារព្រៃឈើដែលត្រូវឃាតករបាញ់សម្លាប់កាលពីថ្ងៃទី26ខែមេសាពួកគាត់បានកាច់មែកឈើនៅតាមដងផ្លូវធ្វើជារូបលោកឈុតវិធីដង្ហែរូបនោះទៅកាន់ចំណុចដែលលោកស្លាប់នៅលើឡានចម្ងាយប្រហែលជា50ម៉ែត្រប្រជាសហគមន៍ម្នាក់ៗមានទឹកមុខក្តុកក្តួលចំពោះព្រឹត្តិការណ៍នោះហើយបានតាំងចិត្តថានឹងបន្តវេនថែរក្សាការពារធនធានធម្មជាតិនិងព្រៃឈើដូចមកកន្លែងនេះខ្ញុំមកថ្ងៃនេះខ្ញុំបានឃើញផ្ទាល់ភ្នែកខ្ញុំមានការស្រក់ទឹកភ្នែកតាមផ្លូវជិះលើឡានមកគឺឃើញថាព្រៃឈើគេកាប់ឈូសឆាយដាំកៅស៊ូដាំមួយអស់ទៅបានថាព្រៃឈើយើងបើប្រជាពលរដ្ឋយើងទាំងអស់គ្នាមិនចាប់ដៃគ្នាការពារទេគឺលលាយខ្ញុំជឿជាក់ថាលលាយតែម្ដងសេចក្តីស្មោះត្រង់របស់គាត់មានហើយគាត់ប៉ុន្តែគេដែលជន់បំផ្លាញអាយុជីវិតគាត់ខ្ញុំក៏សុំឲ្យរាជរដ្ឋាភិបាលហើយនឹងគ្រប់ក្រសួងទាំងអស់មេត្តាបន្ធូរបន្ថយនៅការកាប់បំផ្លាញព្រៃឈើហើយជួយរកឃាតករនោះឲ្យឃើញភ្លាមភ្លាមឲ្យខ្ញុំប្រជាសហគមន៍ទាំងនោះបានឲ្យដឹងថាប្រសិនបើរដ្ឋាភិបាលមិនអាចការពារព្រៃឈើបានដូចដែលធ្លាប់បានសន្យានោះទេពួកគាត់នឹងសុខចិត្តធ្វើការការពារព្រៃឈើជំនួសរដ្ឋាភិបាលប្រសិនបើរដ្ឋាភិបាលអនុញ្ញាតឲ្យនោះក្រុមអ្នកភូមិក៏បានដុតធូបទៀននៅទីតាំងលោកឈុតវិធីស្លាប់នោះដោយសន្យាបន្តបេសកកម្មរបស់លោកឈុតវិធីដដែលកូនប្រុសរបស់លោកឈុតវិធីគឺលោកឈើឥដាំរស្មីបាននិយាយថាគាត់ក្តុកក្តួលក្នុងចិត្តនៅពេលដែលឃើញទីតាំងឪពុករបស់លោកស្លាប់ហើយគាត់ចងចាំនៅពាក្យពេចន៍ដំបូងមាននឹងនឹកឃើញនៅភាពអង្អាចក្លាហានរបស់អពុកជានិច្ចខ្ញុំមានថាជួយចំលើកទឹកចិត្តសហគមន៍បន្ថែមទៀត
ដែលជាសហគមន៍ជាបងប្អូនរបស់គាត់ជាថ្នាលរបស់គាត់ដែលគាត់ចង់ជំរុញឲ្យទៅជាការពារធនធានរបស់ខ្លួនឯងដែលមាននៅលើទឹកដីខ្លួនឯងហ្នឹងចេះការពារអញ្ចឹងខ្ញុំសំណូមពរថាសហគមន៍កុំបាក់ទឹកចិត្តរសោះងំគ្នាងើបឡើងដើម្បីការពារប្រៃប្រឹក្សាដែលនៅក្នុងទឹកដីមាតុភូមិខ្មែរយើងតទៅទៀតណាប្រធានមជ្ឈមណ្ឌលការពារសិទ្ធិមនុស្សកម្ពុជាលោកអ៊ូវិរៈបានមានប្រសាសន៍ឲ្យដឹងថានេះគឺជាសារមួយសម្រាប់អ្នកបំផ្លាញនិងអ្នកគប់ខិតជាមួយនឹងអ្នកបំផ្លាញព្រៃឈើនិងធនធានធម្មជាតិគឺបងប្អូនប្រជាពលរដ្ឋបានចូលរួមគ្នាក្នុងការផ្ញើសារមួយថាពួកគាត់មិនរញរាពួកគាត់ទោះបីមានការសម្លាប់មនុស្សម្នាក់មែនក៏ពួកគាត់នៅតែក្លាហានហើយក្លាហានជាងមុនទៀតឥឡូវនេះគឺគាត់បង្ហាញនូវភាពក្លាហានរបស់គាត់ហើយនៅតែទាមទាររោគយុទ្ធធរជូនដល់លោកជុតវិធីហើយនឹងទាមទារដើម្បីឲ្យរដ្ឋាភិបាលការពារព្រៃឈើនិងធនធានធម្មជាតិរបស់ប្រទេសកម្ពុជាយើងបាទនៅក្នុងពិធីនោះដែរក្រុមប្រជាសហគមន៍បានដើរចូលទៅទីតាំងស្តុកឈើមួយកន្លែងរបស់ក្រុមហ៊ុន Timbergreen ក្នុងគោលបំណងមើលសកម្មភាពនិងប្រមូលវត្ថុតាងអំពីសកម្មភាពបាត់ល្មើសព្រៃឈើផ្សេងផ្សេងក៏ប៉ុន្តែពួកគាត់មិនអាចទប់ស្កាត់អ្វីបាននោះទេព្រោះរោងចក្រអាឈើមនុស្សមានច្បាប់អនុញ្ញាតខ្ញុំមុំសុផុនវុទ្ធជអាស៊ីសេរីខេត្តកោះកុងទូសម្លេងខ្មែរអមេរិកាំងសូមថ្លែងអំណរគុណដល់ការយកចិត្តទុកដាក់តាមដាននៅកម្មវិធីរបស់យើងបាទហើយលំដាប់តទៅនេះលោក Steven តើយើងមាននៃនឹងពិភាក្សាគ្នាតទៅទៀតខ្ញុំមានព័ត៌មានដ៏ខ្លីមួយដើម្បីយកមកចែកជូនហើយខ្ញុំចង់ចែកជូននៅព័ត៌មាននេះជាមួយលោក Steven ផងដែរហើយខ្ញុំសូមឲ្យអ្នកគ្រូដូរកាមេរ៉ាទៅដើម្បីឲ្យលោក Steven នឹងបាននៅក្នុងវីដេអូនេះផងដែរបាទបាទបាទសូមអភ័យទោសផងដែរចំពោះបញ្ហាបច្ចេកទេសនេះបាទបាទកាមេរ៉ា1បាទចាឃើញកាមេរ៉ា1បាទមួយទៀតកាមេរ៉ាបាទអរគុណច្រើនសួស្តីបាទដោស្ទុំបាទអ្នកគ្រូដោកាមេរ៉ាបាទណាកាមេរ៉ាមានគ្នាពីរម្នាក់អរគុណច្រើនបាទបាទលោកស៊ីវិនមានដែលឮអំពីបរោះម្នាក់គឺគេថាខ្មែរយើងហៅថាមេកន្ទ្រាញវ៉ូឡូតម្នាក់ហ្នឹងឈ្មោះโจសេបខូនីបាទមានដែលឮអំពីឈ្មោះលោកโจសេបខូនីខូនីបាទលោកដូចជានៅប្រទេសអូគុនហ្នឹងហើយលោកក្នុងតំបន់លោកโจសេបលោកโจសេបខូនីគឺជាមេកន្ទ្រាញម្នាក់ដែលគាត់ដឹកនាំនៅកម្លាំងជំទាស់នឹងរដ្ឋាភិបាលនៅប្រទេសអាហ្វ្រិកមួយហ្នឹងប៉ុន្តែការដឹកនាំរបស់គាត់នឹងគឺជាការដឹកនាំមួយដែលធ្វើឲ្យមនុស្សស្លាប់ច្រើនហើយគាត់បានចាប់ក្មេងដែលកុមារកុមារដើម្បីយកធ្វើទាហានហើយឲ្យគ្នាទៅច្បាំងងាប់ជាច្រើនអ្នករមណោះណាហើយដោយសាររឿងការដេញចាប់របស់លោកโจសេបខូនីនេះគឺមានតាំងពីប្រហែលឆ្នាំមកហើយហើយប៉ុន្តែហេតុអីបានជាឥឡូវនេះមនុស្សចាប់អារម្មណ៍អំពីលោកโจសេបខូនីនឹងម៉េះដោយសារមានក្រុមមួយក្រុមនៅកាលីហ្វ័រញ៉ាគឺជាក្រុមមួយដែលគេតាមដានអំពីសិទ្ធិមនុស្សនៅជុំវិញពិភពលោកណាគេដាក់គេធ្វើជាវីដេអូមួយគេហៅថា Connie 2012គឺ Connie 2012ហើយគេធ្វើវីដេអូនឹងហើយគេដាក់នៅលើ YouTube ហើយនៅពេលដែលអ្នកដែលទស្សនានៅលើ YouTube នឹងរាប់លានអ្នកហើយនៅក្នុងវីដេអូនេះគឺគេមានបំណងថាចង់ធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលណានៅជុំវិញពិភពលោកនឹងស្វាស្វែងដើម្បីចាប់โจសេបខូនីនេះទៅកាត់ទោសនៅតុលាការអន្តរជាតិពីព្រោះតុលាការអន្តរជាតិបានតាមចាប់គាត់ប៉ុន្តែក្នុងប្រហែលឆ្នាំនេះគេអត់បានអត់ទាន់ចាប់គាត់បាននៅឡើយទេដូច្នេះខូនី2012ជាវីដេអូនឹងមនុស្សជាច្រើនបានមើលហើយនៅក្នុងគោលបំណងនៃវីដេអូនឹងគឺចង់គឺធ្វើយ៉ាងណាយើងអ្នកដែលធ្វើវីដេអូនឹងគឺ
ចង់ជំរុញឲ្យរដ្ឋាភិបាលនៅលើពិភពលោកហ្នឹងចាប់ខូនីចូសេបជូនខូនីហ្នឹងទៅតុលាការមុនបំណាច់ឆ្នាំ2012បាទបាទដូច្នេះរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏គេមានប្រតិកម្មហើយដល់ពេលថ្មីថ្មីនេះសហរដ្ឋអាមេរិកបានបញ្ជូនពួកកងទ័ពពិសេសរបស់គេគឺ Special Force ហ្នឹងទៅស្រុកអាហ្វ្រិក Central Africa ហ្នឹងប្រទេសអាហ្វ្រិកហ្នឹងគឺនៅយូហ្គាន់ដាហើយនឹងសហការជាមួយកងទ័ពយូហ្គាន់ដាដើម្បីដេញតាមចាប់ចូសេបខូននេះហើយនៅក្នុងពេលម្សិលមិញឬថ្មីថ្មីនេះគឺចាប់បានអ្នកក្រោមបង្គាប់គាត់ម្នាក់ហើយម្នាក់នេះយើងថា Top Commander នឹងគេ Top Commander របស់គាត់ហ្នឹង Lieutenant របស់គាត់ហ្នឹងបាទគឺគេចាប់បានម្នាក់ហើយដូច្នេះគេនឹងទៅតាមចាប់ Joseph Connie តទៅទៀតអញ្ចឹងនៅក្នុងហេតុនេះបានជាខ្ញុំចង់នាំមកនៅព័ត៌មាននេះដើម្បីចែកជូនដល់អស់លោកស្រីប្រិមទូទស្សនិកជនរបស់យើងខ្ញុំគ្រាន់តែចង់បង្ហាញថាដរាបណាពួកផ្ដាច់ការណាម្នាក់នៅក្នុងលើពិភពលោកនេះណាបើកាលណាយើងផ្ដាច់ការយើងកាប់សម្លាប់អ្នកដតីតុលាការអន្តរជាតិគេនឹងកាត់ទោសហើយប្រទេសនៅជុំវិញមកពិភពលោកនេះគេនឹងដេញចាប់បាទទោះបីជាទៅលាក់ទោះបីជាមិនមែនទោះបីជាមិនមែនសម្រាប់ប្រទេសគេក៏ដោយប៉ុន្តែគេមានការឈឺឆ្អាលបាទជាមនុស្សធម៌ដើម្បីជួយដល់ប្រជាជនទៅប្រទេសអូហ្គាន់ដាហ្នឹងខ្ញុំក៏ដឹងដំណឹងដែរថាលោក Charles Taylor ដែលនៅ Libya Liberia បាទក៏បានត្រូវគេចាប់បានហើយយកមកកាត់ទោសនៅក្នុងអង្គជាតិបានគេថាលោកលោកស្រីគឺថាយើងឃើញថាជនដែលបានប្រព្រឹត្តអំពើសាហាវយំខ្នងកັບសម្រាប់ប្រជាពលរដ្ឋខ្លួនឯងក្តីក៏ពិភពលោកឬតុលាការអន្តរជាតិនៅតែមានការផ្ដំទោសឲ្យតែយើងទាំងអស់គ្នាដែលជាមនុស្សជាតិមិនថាប្រទេសតែយើងត្រូវរងគ្រោះនោះទេគាំទ្រទាំងអស់គ្នាយើងអាចធ្វើជាវីដេអូដើម្បីបញ្ជាក់នៅក្នុងពិភពលោកឲ្យដឹងថាតើអ្នកណាដែលបានធ្វើអាក្រក់អ្នកបើអ្នកដឹកនាំផ្ដាច់ការឬតើអ្នកដឹកនាំនឹងដែលជាមនុស្សសាហាវយើងខ្លងសាររដ្ឋអាមេរិកនឹងមានការជួយឆ្លើយឲ្យជួយដោះស្រាយបាទហើយមនុស្ស2នាក់នេះគឺអង្គតុលាការអន្តរជាតិគេកាត់ទោសណាគេយកទៅឡើងតុលាការហើយគេចោទប្រកាន់អំពីបទបលៃពូសាសឬក៏អក្រិតកម្មសង្គ្រាមបាទហើយលំដាប់តទៅនេះខ្ញុំបាទសូមឆ្លៀតពេលដល់ផ្លៃដើម្បីសម្រាប់បន្តិចហើយយើងនឹងវិលត្រឡប់មកជួបអស់លោកស្រីប្រិមិត្តទូរទស្សនិកជនក្នុងពេលបន្តិចទៀតបាទសូមអរគុណបាទអញ្ចឹងអត់ទាន់ get video ready បាទអញ្ចឹងនេះគ្រាន់តែជាការក្រើនរំលឹកមួយជាពិសេសដល់ពួកផ្ដាច់ការនៅជុំវិញពិភពលោកថាទោះបីជាគាត់រត់ទៅនៅកន្លែងណាក៏គេនឹងចាប់គាត់មកផ្ដន្ទាទោសដែរដោយលោកម្នាក់នេះដែលជាកូនចៅរបស់លោកខូននេះចូសេបខូននេះគេចាប់បានហើយគេឲ្យគេនឹងយកគាត់ទៅកាត់ទោសឡើងតុលាការអន្តរជាតិហើយលោកដោយតែ Charles Taylor ហ្នឹងក៏ចឹងដែរបន្ទាប់ពីគាត់ធ្លាក់អំណាចដំណែងអញ្ចឹងទៅគាត់ក៏ទៅភៀសខ្លួនទៅនៅប្រទេសមួយទៀតនៅក្នុងប្រទេសនៅទ្វីបអាហ្វ្រិកហ្នឹងហើយនៅពេលបន្ទាប់ពីគាត់ភៀសខ្លួនទៅដល់ប្រទេសហ្នឹងហើយគេក៏ចាប់គាត់ដើម្បីឡើងតុលាការអន្តរជាតិបាទអញ្ចឹងខ្ញុំបាទឆ្លៀតឱកាសសូមសម្រាប់មួយផ្លែតសិនហើយយើងនឹងត្រឡប់មកជួបអស់លោកស្រីប្រិមិត្តសាជាថ្មីម្ដងទៀតនៅពេលដ៏ខ្លីបាទសូមអរគុណជារដ្ឋលេខខ្មែរអមេរិកសូមថ្លែងដំណរអរគុណជាអ្នកកម្មការបាទអ្នកសមាជិកជនដែលបានគាំទ្រនិងតាមដានទស្សនាកម្មវិធីយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30 នាទីដល់ម៉ោង 9:00 យប់តាមប៉ុស្តិ៍ទូរទស្សន៍លេខ8ជាពិសេសទូរទស្សន៍សម្លេងខ្មែរអមេរិកហៅខ្លីថា VOCA សូមថ្លែងដំណរអរគុណយ៉ាងជ្រាលជ្រៅដល់អស់លោកលោកស្រីដែលបានជួយឧបត្ថម្ភ VOCA យើងខ្ញុំគ្រប់វិស័យទាំងផ្នែកសម្ភារៈនិងថវិកាតាំងតែពីដើមរហូតមកដល់ពេលនេះដូចមានរឿងរៀងញៀននៅក្នុងវីដេអូនេះដែរហើយបើអស់លោកចង់ទស្សនាកម្មវិធីដដែលម្ដងទៀតជាភាសាអង់គ្លេសថា Rerun Shows សូមបើកទូរទស្សន៍ប៉ុស្តិ៍លេខ95រៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង7ទៅម៉ោង8យប់ឬក៏ចូលទៅក្នុង website របស់ VOCA ដែលមានអាសយដ្ឋានដូចតទៅគឺ www.vocatv2010.blogspot.com ពេលនោះអស់លោកនឹងឃើញកម្មវិធីពីមុននិងព័ត៌មានបន្ថែមផ្សេងទៀតដូចជាឈ្មោះបុគ្គលិកស្ម័គ្រចិត្តនិងជាពិសេសគឺនិន្នាការរបស់ VOCA ជាភាសាអង់គ្លេសថា Tendency Course of Actions and Thoughts ព
philosophy or mission statements តែបើអស់លោកចង់តាក់ទងផ្ទាល់ជាមួយនឹងចាងបានផលិតកម្មគឺលោកវិទ្ធីអ៊ុងនិងអ្នកគ្រូវិយាដាគឺខ្ញុំផ្ទាល់សូមទូរស័ព្ទលេខ9787226990ឬក៏លេខ9789966699ជាទីបញ្ចប់នេះដោយអស់លោកគ្រូទេសនិកជនទាំងអស់ប្រហែលជ្រាបស្រាប់ហើយថាបុគ្គលិករបស់គោលការទាំងអស់ធ្វើការដោយស្ម័គ្រចិត្តហើយឥតទទួលប្រាក់រង្វាន់ទេដូច្នេះយើងខ្ញុំសូមអំពាវនាវដល់សប្បុរសជនទាំងឡាយដែលអាចមានលទ្ធភាពផ្តល់ជាអំណោយសម្ភារៈថវិកាលើកស្ទួយផ្លូវចិត្តឬក៏ឧបត្ថម្ភជាយោបល់តាមការគួរហើយបើយើងខ្ញុំមានភាពឆ្គាំឆ្គងដោយប្រការណាឬដោយអចេតនាសូមមេត្តាខន្តីអភ័យទោសសូមបងប្អូនទាំងអស់បានប្រកបតែសេចក្តីសុខគ្រប់ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីភ្លៀងភ្លៀងឡើយសូមអរគុណVoice of Khmer Americans would like to express our sincere appreciation to all of our television viewers, supporters, and all of our sponsors in this video who have been continuously supporting us in all areas to keep Boca and the spirit of volunteerism staying alive. In addition, we would like to also welcome any constructive criticism that you may have. However, the views or actions of the individuals, hosts, or guest speakers do not necessarily represent the views or the philosophy of Boca as a whole. For more information, please contact our producers, Mr. T. Ung, at 978-996-6969, or Ms. Viada Hongtip, it's me, at 978-726-1990, from 9 a.m. to 5 p.m. daily, or you can always check our website at www.vocatv2010.blogspot.com. Please continue to tune in to Voca TV Channel 8 every Monday at 7:30 to 9 p.m. or Voca TV Channel 95 every Sunday at 7 to 8 p.m. for the rerun shows. We would also like to express our appreciation for the opportunity of using the television studios which is provided by the LTC.Lowell Telecommunications Corporation. Thank you. ចា៎នាងខ្ញុំផាណាកឹមសូមស្វាគមន៍ដល់អស់លោកលោកស្រីនិងប្រិយមិត្តទាំងអស់ជាថ្មីម្ដងទៀតនៅរាត្រីនេះនាងខ្ញុំបាននាំយកកំណាព្យដ៏វែងអន្លាយមួយដែលមានចំណងជើងថាសំណោកមេដាផ្ដាំដល់ខ្មែរម្ចាស់ស្រុកអដែលនិពន្ធដោយសមាជិកនៃចលនាខ្មែរម្ចាស់ស្រុកចងក្រងជាបទពាក្យ7ខ្ញុំសារនៃកំណាព្យនេះគឺមេដាដែលបានផ្ដាយផ្ដាំដាស់តឿនដល់កូនដែលបង្វែងបំផ្លាញប្រទេសជាតិយើងដោយសារតែអំណាចហើយដាស់តឿនកូនឲ្យភ្ញាក់ឡើងដើម្បីស្រោចស្រង់ប្រទេសជាតិដោយដង្ហែតាមចលនាខ្មែរម្ចាស់ស្រុកសូមលោកលោកស្រីកំសាន្តជាមួយកំណាព្យជាមួយនាងខ្ញុំសម្បត្តិទាំងអងរបងម៉ែមានព្រៃដីស្រែបឹងទន្លេសัตว์ព្រៃប្រាសាទសមុទ្ររ៉ែទុកចែកមាសមេកូនទាំងអងដោយសារសង្គ្រាមនិងអំណាចចិត្តប្រែបីសាច់គ្មានស្រណងកូនម៉ែដឹកនាំមិនព្រមដោះគំនិតមិនស្មងក្បត់សាច់ឯងកូនសູ້ចោលសាច់ស្រវ៉ាឆ្អឹងអើយម្ដាយអស់រំពឹងនឹងថ្លាថ្លែងមើកូនបំផ្លាញគ្មានកោតក្រែងចាប់ចែងចែកចាយតាមតែចិត្តកូនលក់កូនរប់ពីបងប្អូនអើយចម្រិតបញ្ជូនឲ្យប្រជាមិត្តប្រហាសាច់ឯងរួមលោហិតគៀកកណ្ណឹងកំងឲ្យកាពីបណ្ដោយឲ្យខ្មាំងត្រួតត្រាលើរុករើរនភ្លើងហើយរាតត្បាតបងខិតព្រំដែនជាសីមាកូនគេពំងាខ្មែរយើងស្មងកូនណាហើយម្ដាយចុកចាប់ឈឺផ្សាយអំពើនេះណាឈាមម៉ែខ្សងពីរូបម្ដាយកូនដែលនៅរងរងទាំងត្រដួងដាបឈឺក្រៃ
កូនមានអំណាចខ្លាចបរទេសងើយកូនរោគដំរេញមកប្រឡាយម្ដាយជាតិឈាមឯងស្ទើរនឹងស្អីតាមតែហឫទ័យកូនប្រាថ្នាអំណាចមាសប្រាក់បនស័កខ្ពស់ងើយកូនប្រែទូរយងក្បត់មេដាមិនថ្វីតែកូនរឿងនេះជាកម្មកាចផ្ដន់ទាកូនមិនលែងកំឡាំងទឹកម្ដោះម្ដាយថ្លៃថ្លៃកំត្រូលកូនណាដែលស្វាស្វែងរំដងរូបម្ដាយហើយរំឯងប្រឹងប្រែងជាកូនកាំងតាំងញូដឹងគុណមេដាស្នេហាជាតិអើយប្រឹងឆ្លៀតប្រឆាំងយ៉ាងផ្ដាច់ផ្ដោចាត់ចែងធ្វើម្ដេចជាគំរូតស៊ូជួនម្ដាយជួនរងឈាមកូននំគ្នាងើបតើបរួយខ្លួនអើយមិនត្រូវដេកពួនសំងំស្ងៀមដេញអាកូនក្បត់ដែលតោងទៀមបន្លំយកនាមត្រួតបន្តកូនសាមគ្គីគ្នាពិតជាឈ្នះអើយសង្វាតរូតរាំងដោយស្មោះសរជឿជាអង្គស្ដាប់គ្នាយករឿងល្អគំត្រដល់ស្រ័យផ្សាយមេត្តាបន្ថយសទ្ធិនៅក្នុងប្រាណអើយជំនាញឲ្យបានលើរូបបាប្រឹងរំងប់ចិត្តហើយកែគ្នាមេតងខឹងជាមិនត្រូវធ្លោយកូនស្មោះនឹងម្ដាយស្ដាប់ម្ដាយផ្ដាំអើយកូនត្រូវ